ូមបងប្អូនជួយចុច Subscribe ឬកណ្ដឹងនិង Like ដើម្បីទទួលបាននូវព័ត៌មានថ្មីៗចាជម្រាបសួរនិងស្វាគមន៍មកកាន់ Channel YouTube AMATT នៅពេលនេះសូមជូននូវព័ត៌មានសិល្បៈសម្រាប់ព័ត៌មានទី1នេះដែរគឺតាក់ទងទៅនឹងពិធីភ្ជាប់ពាក្យរបស់កញ្ញាសុវិសានិងលោក Tommy ក្រោយបានឆ្លងកាត់ពេលវេលាជាច្រើនជាមួយគ្នាតារាចម្រៀងស្រីកញ្ញាសុវិសានិងលោក Tommy បានសម្រេចចិត្តចូលរួមភ្ជាប់ពាក្យនៅក្នុងថ្ងៃនេះដើម្បីរឹតចំណងស្នេហាពួកគេកាន់តែខ្លាំងឡើងដំណឹងមួយនេះគឺបានធ្វើឲ្យបណ្ដាអ្នកគាំទ្រជាច្រើនពិតជារំភើបយ៉ាងខ្លាំងក្រោយស្ងាត់ស្ងាត់នាងនិងគូស្នេហ៍បានសម្រេចភ្ជាប់ពាក្យនៅក្នុងថ្ងៃនេះខណៈដែលមិនធ្លាប់បង្ហើបពីថ្ងៃជោគជ័យរបស់ខ្លួនពីមុនមកមិនត្រឹមតែប៉ុណ្ណោះនៅក្នុងថ្ងៃពិសេសមួយនេះនាងក៏បានធ្វើការតុបតែងខ្លួនយ៉ាងស្រស់ស្អាតបំផុតនៅក្នុងសម្លៀកបំពាក់បែបបុរាណក្រោយមានការលេចធ្លាយរូបភាពមួយចំនួននៅក្នុងព្រឹកនេះស្របពេលដែលពិធីកំពុងតែធ្វើឡើងយ៉ាងអធិកអធមដែលមានភ្ញៀវកិត្តិយសជាច្រើនចូលរួមបន្ថែមពីនេះទៅទៀតអ្នកគាំទ្រពិតជារំភើបនៅក្នុងចិត្តនិងបានចូលរួមអបអរសាទរទៅដល់ពួកគេទាំងពីរនាក់ដែលបានតស៊ូស្រឡាញ់គ្នាអស់រយៈពេលជាច្រើនឆ្នាំពេលនេះក៏មានដំណឹងល្អយ៉ាងដូច្នោះចា៎ចឹងសម្រាប់ព័ត៌មានយើងចា៎មួយទៀតឯនេះវិញចា៎គឺតាក់ទងទៅនឹងចា៎ពេជ្រសូលីកាវិញម្ដងចា៎អញ្ចឹងពេជ្រសូលីកាគឺរត់ចូលហងមាសជាផ្លូវការតាមនីកូហើយចា៎ចេះចំណងជើងបណ្ដាមកយ៉ាងនេះមុននេះបន្តិចនៅលើផេកផ្លូវការផលិតកម្មហងមាសបានលើករំលឹកដំណឹងដល់គូឲ្យភាពអាលនិងតែងតន្ទឹងពីអ្នកគ្រប់គ្រងច្រើនរពាន់អ្នកខណៈអតីតតារាស្រីត្រណមអឹមពេជ្រសូលីកាបានស្បៀកបង្វាច់ចូលទៅជ្រកក្រោមដំបូលហងមាសទាំងក្តីរីករាយចំពោះ Facebook ផ្លូវការដែលមានអ្នកចូលចិត្តរាប់លានអ្នកទាំងចាស់ក្មេងបានបង្ហោះវីដេអូបង្ហាញវត្តមានព្រមទាំងសារយ៉ាងខ្លីបញ្ជាក់ច្បាស់ច្បាស់ថាសូមស្វាគមន៍តារាចម្រៀងថ្មីគឺកញ្ញាពេជ្រសូលីកាមកកាន់គ្រួសារហងមាសកុំភ្លេចណា Fan Fan ទាំងអស់គ្នាជប់នេះម៉ោង7នឹងមានអ្វីប្លែករំពេចពីលោតចូលហងមាសនៅដែលមានតារាល្បីៗជួមមករាប់មិនអស់ក៏ត្រូវបានមហាជនបង្ហាញពីក្តីបារម្ភរឿងស្រូបយកប្រជាប្រិយភាពស្របពេលដែលអ្នកគ្រប់គ្រងម្នាក់គឺទំនងជាចូលចិត្តតាមដានសកម្មភាពសូលីកានិងនីកូក៏បានខមមិនថាគេបានទៅជួបគ្នាហើយគូស្នេហ៍គេចាអញ្ចឹងក៏លើកមកមើលព័ត៌មានយើងចង់ក្រោយអីនេះវិញចាគឺដាក់ចំណងជើងថាតើតដឹងថាស៊ីនយូប៊ីនក៏មានបងប្អូនស្រីចាប៉ុន្តែមានមុខមាត់ហ្នឹងគឺស្រស់ស្អាតមិនចាញ់គ្នាប៉ុន្មាននេះទេប្រិមត្តជាច្រើនប្រកាសជាបានជ្រាបហើយថាតារាសម្ដែងស្រីកញ្ញាស៊ីនយូប៊ីនបានសាងកេរ្តិ៍ឈ្មោះនៅលើវិថីសិល្បៈអស់ពេលជាច្រើនឆ្នាំបច្ចុប្បន្ននាងក៏កាន់តែមានហាងឆេងខ្លួនគួរឲ្យកត់សម្គាល់ស្របពេលដែលសមត្ថភាពក៏ដូចជារូបសម្រស់របស់នាងគឺអំណោយផលស្អាតយ៉ាងណាមិញឃើញរូបសម្រស់នាងស្អាតណាស់ទៅហើយពេលលែងខ្លួនសាមញ្ញតែបើងាកទៅចាប់អារម្មណ៍មើលប្អូនស្រីបង្ការរបស់នាងវិញពិតជាមិនសរសើរមិនបាននោះទេព្រោះមុខមាត់ពិតជាស្អាតគួរឲ្យស្រឡាញ់និងស្រដៀងគ្នាតែនឹងនាងតែម្ដងនៅពេលដែលថតជិតគ្នាតាមរយៈរូបភាពជាច្រើនរបស់នាងគឺបានធ្វើឲ្យបណ្ដាអ្នកគាំទ្រជាច្រើនបាននាំគ្នាធ្វើការសរសើរដល់ប្អូនស្រីគ្រប់គ្នាដែលមានរូបសម្រស់ស្អាតមិនចាញ់បងស្រីដែលជាតារានោះទេលើពីនេះទៅទៀតសូមបីតែអត្តចរិតរបស់អ្នកទាំងពីរមើលទៅក៏ស្រដៀងគ្នាបែបខ្ជុតខ្ជុតគួរឲ្យស្រឡាញ់ជាមួយគ្នានេះដែរអ្នកគ្រប់គ្រងជាច្រើនសឹងតែមិនទាន់បានដឹងទេថាតារាស្រីរូបនេះគឺនៅមានប្អូនស្រីបង្ការម្នាក់ដែលនាងគឺមានមុខមាត់ចាស់ពិតជាស្រស់ស្អាតនិងគួរឲ្យស្រឡាញ់ខ្លាំងចឹងដូច្នោះចាសចាសសម្រាប់រឿងរ៉ាវព័ត៌មានសិល្បៈ3ដែលបានជម្រាបជូនទៅដល់អស់លោកអ្នកនាងនៅក្នុងវីដេអូមួយនេះក៏សូមបញ្ចប់តែត្រឹមប៉ុណ្ណេះជួបគ្នាជាមួយនឹងវីដេអូក្រោយៗទៀត